តិចនិចកាត់ប្រភេទត្រចៀកក្រាញ់ក្តោបបុកចូលជើងជ្រៅបងប្អូនមើលជើងរបស់គាត់នេះបងប្អូនអើយក្តោបមកចំហៀងខ្លាំងមែនតែនហ្មងគាត់ដើរក៏ឈឺពាក់ស្បែកជើងក៏ឈឺនិយាយទៅគឺឈឺហ្មងបងប្អូនអើយអាណិតគាត់អាណិតចង់ខ្លោចចិត្តហ្មងណានេះបងប្អូនកន្លែងដែលខ្ញុំចុចនេះហ่ะប៉ះអត់បានទេខ្ញុំប៉ះតិចតិចណាគាត់ថាគាត់ឈឺធំអត់បានទេត្រូវតែមកកាត់នៅក្នុងហាងម៉ាក់បេឡាប្រភេទជើងក្តោបបែបហ្នឹងណាបងប្អូនចាអញ្ចឹងយើងត្រូវកាត់យើងត្រូវតែមានប្រដាប់ប្រដាមួយចំនួនដែលយើងត្រូវប្រើមានកន្ត្រៃមានកវ៉ិតជាមានដៃឆ្កឹះមួយដែលរៀងមាំយើងយកដៃឆ្កឹះរៀងតុនតុនឬក៏ដៃឆ្កឹះអត់ល្អយកទៅកាត់អើយប្រភេទជើងបែបនេះតានេះឲ្យថាឆ្កឹះអត់បានទេយកអត់អស់ទេនេះបងប្អូនឥឡូវគឺម៉ាក់បេឡាកំពុងតែសេរីសរងចាកាត់យកប្រភេទត្រចៀកក្រាញ់ដោះបុកហ្នឹងបងប្អូនចាឃើញម៉ាក់បេឡាផ្អៀងកត្រៃឡើងអស់ហើយហើយតិចនិចរបស់ម៉ាក់បេឡាកាត់ណាគឺម៉ាក់បេឡាព្យាយាមកាត់កញ្ចក់របស់គាត់ហ្នឹងគឺឲ្យកឹបហ្មងយើងធ្វើការយកជាមួយនឹងកវ៉ិតជាជាថ្នមថ្នមសឹមសឹមបងប្អូនច្បឺតច្បឺតហើយដៃយើងគឺទប់បងប្អូនប្រយ័ត្នកុំឲ្យមុតសាច់របស់គាត់ពេលយើងយកកវ៉ិតមកជាក៏យើងប្រយ័ត្នប្រយែងដែរបងប្អូនតទៅពីយើងជារួចគឺយើងធ្វើការយកកត្រៃទាញបងប្អូនយកកត្រៃណាដែលអត់សូវមុតទាញយកបែបថ្នមថ្នមប្រយ័ត្នឲ្យទាញបជ្រះហ่ะបងប្អូនណែបងប្អូនអើយជើងបកគាត់នេះកប់ឡើងជ្រៅមែនតើហើយស្បែកឡើងស្វិតហ្មងណាហើយនេះបងប្អូនអើយអូយមើលស្បែកបគាត់នេះទាញមកម៉ែអើយឡើងម្ដុំធំឡើងប៉ប៉ុណ្ណាណៃហ្មងជើងបគាត់ទាញតែម្ដុំប៉ប៉ុណ្នេះឡើងស្លាបាត់ហើយហើយក៏គាត់មានស្បែកនៅក្នុងនឹងដែរអញ្ចឹងយើងទាញស្បែកយើងកាត់សម្អាតជើងរបស់គាត់ឲ្យស្អាតបន្ទាប់ពីយើងទាញយកខ្នែងគាត់ចេញមកចុចគាត់ម្ដងទៀតគាត់ថាលែងឈឺហើយលែងចាក់លែងអួលលែងណែនលែងឈឺហ្មងបងប្អូនឲ្យមើលប្រហោងនៅខាងក្នុងជ្រៅឡើងអូជ្រៅមែនតែនហ្មងណាប្រភេទជើងបែបនេះហ៎បងប្អូនសកត់ជើងគាត់ពីមុខណាតានីឲ្យសកត់គឺគាត់ឈឺហ្មងព្រោះដោយសារអីជើងហ្នឹងវាចាក់បុកសាច់គាត់នៅខាងក្នុងអញ្ចឹងសាច់ខាងក្នុងរបស់គាត់ខ្ចីនិយាយទៅខ្ចីដូចទីរក់អញ្ចឹងបងប្អូនគ្រាន់តែធ្វើហើយចុចគាត់ពីលើគឺគាត់លែងឈឺហ្មងហើយចុចពីគៀនពីលើអីគឺគាត់លែងឈឺហ្មងបងប្អូនទាំងអស់គ្នាប៉ុន្តែពេលដែលអត់តន់កាត់ប៉ះអញ្ចេះប៉ះអត់បានទេបងប្អូនអើយហើយចុចកញ្ចក់គាត់ពីលើក៏ចុចរត់តែអត់បានទៀតព្រោះដោយសារគាត់ឈឺខ្លាំងហ៎បន្ទាប់ពីយើងកាត់យកប្រភេទត្រចៀកក្រាញ់អើយដោះកប់នឹងចេញមកឡើងខ្នែងដែលខ្ញុំបង្ហាញនឹងចេញអស់ទៅបងប្អូនញ៉ាឃើញជើងគាត់នេះស្រឡះហើយអើយធូរបានច្រើនខ្លាំងមែនតើហើយយើងចុចខ្លាំងខ្លាំងក៏គាត់អត់ឈឺដែរគាត់ថាលេងចាក់លេងណែនលេងអួលហើយតែយើងកាត់យកត្រចៀកក្រាញ់អស់កាត់ភ្លាមគឺយើងលេងឈឺភ្លាមហ្មងអញ្ចឹងបងបងឈឺត្រចៀកក្រាញ់មកហាងខ្ញុំបានណា។